បងប្អូនទាំងអស់គ្នាថ្ងៃនេះបងប្អូនបានស្ដាប់នៅរឿងមួយដែលមានចំណងជើងថាកំឡោះពីរនាក់ចង់បានប្រពន្ធគេមានរឿងមួយដំណាលថាមានបរិសម្នាក់មានប្រពន្ធល្អទើបតែរៀបការថ្មីបណ្ដាលគ្នាទៅសួរញាតមានកំឡោះពីរនាក់បានឃើញក៏ស្រឡាញ់ចង់បានវាគិតថាយើងធ្វើដូចម្ដេចទៅនឹងបានណេះ ចៅម្នាក់ឆ្លៃថាងីទេឯងគិតទៅរកចៃរទេះគោមកបបន្តែឯងមិនស្គាល់អញបើអញសួរឯងឯងកុំប្រាប់ថារទេះចូលឯងប្រាប់ថាចន្ទូលថានឹមទៅវិញទៅទើបកំឡោះម្នាក់ទៅខ្ចីរទេះគេយកមកបអោយជួបនឹងបរោះបណ្ដើប្រពន្ធនោះដើរមកដល់ក៏កំឡោះម្នាក់នោះវាសួរថាណែអ្នក អញ្ជើញមកអាយឈប់និយាយគ្នាលេខបន្តិចសិនបរោះការប្រពន្ធថ្មីក៏ចូលទៅអង្គុយលេងលុះកំឡោះម្នាក់បរទេសមកដល់វាធ្វើជាសួរថានេះហៅថាអ្វីអ្នកបរោះប្តីប្រពន្ធឆ្លើយប្រាប់ថាគេហៅរទេះមែនឬអ្នកបរោះនោះថាមែនបើមែនអ្នកហ៊ានភ្នាល់នឹងខ្ញុំទេបរោះនោះសួរថា អ្នកឯងមានទ្របអ្វីភ្នាល់នឹងយើងកំឡោះនោះថាបើខ្ញុំចាញ់ខ្ញុំនៅជាខ្ញុំអ្នកបើខ្ញុំឈ្នះសុំតែប្រពន្ធអ្នកបរោះនោះគាត់ថាប្រកបប្រកាសជាគេហៅរទេះមែននឹងខ្លាចអីក៏ព្រមភ្នាល់នឹងគេទៅទើបកំឡោះដែលឈរសួរទៅអ្នកបរទេះចង្អុលទៅសួរទៅចន្ទូលកំឡោះអ្នកបរទេះប្រាប់ថា នេះគេហៅចន្ទូលចង្អុលសួរទៅនំថានេះគេហៅថានំនេះគេហៅថានំនេះគេហៅទូនេះគេហៅត្រីនេះគេហៅប្រែកនេះគេហៅកងនេះគេហៅត្រពងដល់ឆ្លើយរួចសពគ្រប់កំឡោះនោះសួរទៅបរោះជាប្តីថា ឥឡូវគេមិនហៅរទេះទេបាទដូច្នេះតើអ្នកឯងព្រមចាញ់យើងឲ្យប្រពន្ធមកយើងឬដូចម្ដេចបរោះជាប្តីនោះមិនព្រមដល់ប្រកែកទៅមិនឈ្នះគេគេដណ្ដើមយកប្រពន្ធទៅបានបរោះនោះមិនសុខចិត្តទៅប្តឹងចៅក្រុមចៅក្រុមឲ្យទៅកោះហៅទាំងពីរអ្នកនោះចៅក្រុមលើកោះហៅឲ្យទៅហៅទាំងពីរអ្នកនោះមកចំណុំ កំឡោះទាំងពីរអ្នកនោះវាសោកចៅក្រុមចៅក្រុមកាសេចក្តីថាត្រូវចាញ់គេហើយត្រូវឲ្យប្រពន្ធទៅគេហើយបរោះនោះខឹងខ្លាំងណាស់ត្បិតគេយកប្រពន្ធទៅបានដើរផងយំផងដើរបន្តិចទៅប្រទេសសុភីទុនសាយសុភីទុនសាយក៏សួរថាថ្វីបានជាបងយំបរោះនោះប្រាប់តាមដំណើរសັບគ្រប់សុភីទុនសាយថាបាទដូច្នេះ បងឯងកំភៃរកតែជេកបងឲ្យយើងស៊ីសិនយើងទៅជួយជំនុំជម្រះឲ្យបានប្រពន្ធមកវិញបរោះនោះអរណាខំទៅរកជេកឲ្យសុភីទុនសាយសុភីទុនសាយស៊ីជេករួចហើយដើរទៅជាមួយបរោះនោះទៅដល់សួរចៅក្រុមថាលោកកាសិកដីគេនោះតើដូចម្ដេចខ្លះចៅក្រុមឆ្លើយប្រាប់តាមដំណើរសពគ្រប់សុភីទុនសាយថាលោកកាសិកដីមិនទាន់អស់ទេ បាទដូច្នេះខ្ញុំសូមកាសិកដីនេះផងឲ្យសុខចិត្តទាំងពីរខាងសុភីទុនសាយសួរកំឡោះដែលយកប្រពន្ធគេមកនោះថាអ្នកទាំងពីរអ្នកកាលភ្នាល់គ្នាថាដាក់ໄວដែរបរោះនោះឆ្លើយថាដាក់ប្រពន្ធសុភីទុនសាយសួរទៅកំឡោះនោះថាត្រង់ណាហៅថាប្រពន្ធបើអ្នករកឃើញយកទៅចុះបើរកមិនឃើញទេឲ្យប្រពន្ធទៅគេវិញទៅ កំឡោះនោះចាប់ត្រង់ដៃកំឡោះនោះចាប់ត្រង់ដៃសុភីទុនសាយប្រាប់ថានេះគេហៅថាដៃទេវាចាប់ត្រង់ជើងសុភីទុនសាយថានេះគេហៅថាជើងទេវាចាប់ត្រង់នេះក៏ថាមិនមែនត្រង់ទោះក៏ថាមិនមែនហើយប្រាប់ថារួមទាំងអស់គ្នាទៅទើបគេហៅថាប្រពន្ធឯរទេះក៏ដូចគ្នាគឺគេហៅថាចន្ទូលនំទូកត្រីប្រែកធ្នង់ត្រពង ត្រមរួមទាំងអស់នេះគេហៅថារទេះបើដូច្នេះឯងយកប្រពន្ធគេមិនបានទេឲ្យគេវិញទៅ
ສະພິຕົນຊາຍឲ្យກໍາລາຫນູຍົກປະປົນຫມົກໄວ້ສະພິຕົນຊາຍສະໃດឲ្យລູກຈ້າວກົມຖາບ່ອງອ້າຍກະສິກໃດນີ້ຊີແຕ່ສົງໂນເກຄົມມີຕ້ອງຕາມປຽກປະຈະບັບຊໍບໍ່ລະຫນູປະປົນຫມົກບ້ານປະປົນຫມົກໄວ້ກໍອໍນະເລືອກໃດສໍາເພດສະພິຕົນຊາຍຖາລູກບ່ອງກະສິກໃດນີ້ປິ້ງຫາວຖາຕ້ອງໃຫ້ឲ្យລູກບ້ານສະບັດສູ້ນີ້ປຽນ โอเคบ่าวๆทุกท่านสาธุสาธุทั้งหลายบ่านอกក្នុងปัญหาเรื่องนี้บ่ายังเคยថាบารมณ์ได้ជាប្តីនឹងគឺគាត់បាទគាត់រងគ្រោះដោយសារតែគាត់ចាញ់បាទប្រាជ្ញារបស់កំឡោះទាំងពីរនាក់ដែលចង់បានប្រពន្ធគេបាទដូច្នេះបាទនេះយើងយល់ឃើញថាប្រពន្ធស្អាតបាទឬក៏ប្តីស្អាត បាទដែលជាទីចាប់អារម្មណ៍នោះជួបពេលខ្លះអាចបាទជាការពិបាកនៅក្នុងការថែរក្សាផងដែរដូច្នេះត្រូវការឲ្យយើងប្រយ័ត្នប្រយែងបាទគ្រប់ទីកន្លែងទាំងអស់ហ្នឹងបាទអាចមានមនុស្សមិនល្អណាមានបំណងចង់និយាយចង់ដណ្ដើមចង់អីអញ្ចឹងទៅណាបាទអាចនឹងមនុស្សអាក្រក់គឺមានកលល្បិចណាមួយបាទអាចនឹងដណ្ដើមឬក៏ធ្វើបាបយើងណា បាទយើងឃើញថាចៅក្រមដែលកាត់ក្តីទីមួយគឺជាកៅចៅក្រមដែលមិនគ្រប់តាមក្រមសីលធម៌នៃតុលាការទេមិនជាចៅក្រមដែលគួរយកជាគំរូសោះឡើយហើយចៅក្រមទុនសាយនេះគឺជាចៅក្រមដែលគួរឲ្យគោរពគឺជាកៅចៅក្រមដែលមានភាពថ្លៃថ្នូរបាទមានគុណធម៌មានភាពត្រឹមត្រូវនៅក្នុងការកាត់ក្តី បាទគឺជាគំរូសម្រាប់តុលាការដែលយើងគួរយកគំរូតាមណាបាទហើយបើកំឡោះទាំងពីរនេះគាត់ថាខ្លួនឯងហ្នឹងក្រាន់បើបាទយល់ថាខ្លួនឯងមានប្រាជ្ញាខ្លាំងហើយចង់បោកគេបាទចង់យកចំណេញលើគេបាទដោយសារតែឃើញប្រពន្ធគេស្អាតហ្នឹងអញ្ចឹងគាត់យកឃើញថាគាត់ហ្នឹងអាចបោកគេបាននឹងយកគេបានក៏ប៉ុន្តែគាត់มันตอนยุลธาปรัชญาบ่គាត់นั้นคืออาจมีเนี่ยเนี่ยปราชญ์ประหารគាត់ก็ลึกก็ตีนก็อดได้กระเตนะบ่าดังนั้นយើងឃើញថាปราชญ์ឯងนั้นឲ្យក្រែងប្រាជ្ញគេផងដែរបាទប្រាជ្ញារបស់យើងនេះមានគឺយើងត្រូវគិតថាអ្នកដទៃគេអាចចេះដែរមិនមានថាយើងម្នាក់ឯងគិតអ្វីមួយបាទចេញហើយគេគិតមិនចេញទេបាទអញ្ចឹងយើងជាអ្នករៀបបន្ទាក់ក៏មានតែចេះដោះស្រាយដែរណាបាទ ຈຶ່ງຍັງກໍຈະຕາຢູ່ຄືຖ້າຄົນອ້າຍກ່ອນບໍ່ຕ້ອງອໍໄປນະບາດຊິພິເສດມະນຸດແດນມີກໍດົງອາກໍມັນຫຼໍນະບາດໂອເຄໃຫ້ໃນក្នុងບາປັນຫານີ້ຍັງເຄີຍຖ້າການແດນຍົກບາການແດນຍົກປະປົນເກຫຼືກໍຍົກໃດເກນະແຕງເກກະປົງແຕ່ສະຫຼັ່ງຄະນີທໍາມະດານະໃຫ້ຍັງມີຈິດມາຕ້ອງຈອງຕ້ອງຊອກບາ ឆក់យកមនុស្សជាទីស្រឡាញ់ពីដំណាំម្នាក់នោះគឺជាអំពើថោកទាបគឺជាអំពើដែលខ្មៅកខ្វក់គឺជាចិត្តដែលគួរអស់ក្បើមែនទែនហើយវាខុសនៅទៅនឹងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធតទៅជាមួយនឹងសិល5ផងដែរណាបាទតទៅជាមួយកាមបាទកាមឯងគឺយើងប្រព្រឹត្តខុសនៅក្នុងកាមបាទវាគឺជាទង្វើមួយដែលគួរឲ្យថោកទាបណាបាទ ដូច្នេះនៅក្នុងសង្គមបច្ចុប្បន្ននេះយើងឃើញថាមនុស្សច្រើនមែនទែនដែលគាត់ដែលគាត់អាចនឹងមានបាទមានផែនការមិនល្អបាទដើម្បីឆក់យកប្តីគេឬក៏ប្រពន្ធគេនោះបាទគឺធ្វើឲ្យមានការឈឺចាប់ទៅដល់ដៃគូជីវិតរបស់ម្ខាងទៀតហ្នឹងណាបាទបាទដូច្នេះយើងសាងនូវអំពើបាបមួយបាទនេះម្យ៉ាង យ៉ាងទៀតត្រង់ថាប្តីក៏ដោយប្រពន្ធក៏ដោយដែលមានមនុស្សណាម្នាក់បាទដែលគេមកលួងលោមបាទដែលគេមករៀបអន្ទាក់ណាដាក់យើងដើម្បីឲ្យយើងទន់ចិត្តមកជាមួយគេនោះយើងត្រូវយល់ឃើញថាគេស្រឡាញ់យើងគឺមិនស្មោះទេបាទមានតែប្តីយើងប្រពន្ធយើងទេទើបជាដៃគូជីវិតដល់ពិតប្រាកដរបស់យើងគឺមានតម្លៃស័ក្តិសមនឹងយើងស្មោះមួយទល់នឹងមួយបាទ អ្នកដទៃខាងក្រៅដែលគេបើសិនគេជាមនុស្សល្អគេមិនមែនមកដណ្ដើមយើងពីប្តីយើងឬក៏ពីប្រពន្ធរបស់យើងនោះទេ
គេជិះមនុស្សល្អគឺគេមិនអាចមកធ្វើរឿងនេះបានឡើយដូច្នេះ Young Tim Clone, no clon cap, bat bong, a pet macol hider, those are their way. Those are time, Manu, no coom, and mention no latte. Don't you know? Sneha, a ring at the beat, they're not a rocky, no, by chan, by him. Pamham, kid, bog, a man, kai, go, a man's nam, can you, where we are, me and ever. Come time, and I am happy with you one day, those are their way. The Saturday side chit cake, which is a side chit no, man law. Manu, they law, coom, and I told, but down for the cake upon gate, pan lie. ថាជំនួសល្អបើសិនជាស្រឡាញ់បាទស្រឡាញ់ណាស់បាទស្រឡាញ់គេយ៉ាងណាក៏ដោយក៏ប៉ុន្តែមិនអាចទៅជាបរិបត្តិរបស់គេបានឡើយបាទសុខចិត្តបង្ហាញអំពីក្តីស្រឡាញ់របស់ខ្លួនឯងក៏ប៉ុន្តែដោយមិនសង្ឃឹមថានឹងបាននោះលេចនោះទេក៏ប៉ុន្តែបើចូលលក្ខណៈថារៀបផែនការឬក៏រៀបកម្រោងធ្វើឲ្យមួយដើម្បីទៅដើមគេបានមកនោះគឺច្បាស់ណាស់គឺមិនមែនជំនួសល្អទេដូច្នេះយើងគួរពិចារណាឲ្យបានល្អិតល្អន់អំពីបញ្ហានេះ មានតែប្រៃប្រពន្ធមួយទល់មួយទេដែលមានតម្លៃធ្វើឲ្យយើងនៅក្នុងសភាពមង្គលក្នុងជីវិតរបស់យើងបានយ៉ាងពិតប្រាកដអូខេអញ្ចឹងបើសិនជាបងប្អូនមានជាមតិសូមបងប្អូនខមមិននៅក្នុងវីដេអូខ្ញុំខាងក្រោមនេះបាទអាចមានការរិះគន់យ៉ាងណាយ៉ាងណាសូមខមមិនមកណាបាទបងប្អូនបាទវីដេអូយើងគឺចប់ប៉ុណ្្នឹងសិនហើយជួបគ្នាវីដេអូក្រោយផងដែរបាទសូមជួយឡាយមួយបាទហើយ ខមមិនទៅហើយបាទហើយជួយ subscribe ផងដែរបងប្អូនណាបាទបើអាចជួយ share ផងដែរបាទដើម្បីចែករំលែកបាទរឿងជាមួយគ្នាផងដែរអូខេសូមសំណាងដល់សុខភាពបងប្អូនគ្នាជួបគ្នាវីដេអូខាងក្រោយ